នៅក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងលើកយកមក3ចំណុចដែលទាក់ទងជាមួយនឹងកម្មវិធី Microsoft Excel បាទចំណុចទី1ការប្រើប្រាស់ Keyboard ដើម្បីធ្វើការសិលេចនៅក្នុង Cell ចំណុចទី2ការប្រើប្រាស់ Mouse ស្ដាំដោយប្រើ Keyboard មកជំនួស Mouse ចំណុចទី3ការប្រើប្រាស់ Tool ផ្សេងៗនៅក្នុង Excel ដោយប្រើនៅលើ Keyboardបាទសួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់ជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងខ្ញុំបាទមេហ៊ាន Technical បាទហើយនៅក្នុងថ្ងៃនេះផងដែរខ្ញុំនឹងលើកយកមេរៀន Excel មួយដែលទាក់ទងជាមួយនឹងការប្រើប្រាស់ Tool ផ្សេងៗក្នុងកម្មវិធី Microsoft Excel ដែលមិនចាំបាច់ប្រើ Mouse មានន័យថាយើងប្រើនៅលើ Keyboard ក៏យើងអាចប្រើកម្មវិធី Microsoft Excel បានដែរបាទអញ្ចឹងនៅក្នុងនោះផងដែរខ្ញុំនឹងលើកយក3ចំណុចដើម្បីធ្វើការបង្ហាញអ្នកទាំងអស់គ្នាបាទចំណុចទី1គឺយើងធ្វើការប្រើប្រាស់ Keyboard ដើម្បីធ្វើការសិលេចក្នុង Cell ហើយចំណុចទី2គឺយើងប្រើប្រាស់ Mouse ស្ដាំហើយយើងប្រើប្រាស់ Mouse ស្ដាំដោយប្រើ Keyboard មកជំនួស Mouse មានន័យថានេះ Mouse ស្ដាំនេះយើង Right Click នេះបាទright click គឺយើងអត់ប្រើ mouse ទេគឺយើងប្រើតែ keyboard ទេគឺយើងអាចប្រើមុខងារ right click នឹងបានដែរមួយទៀតចំណុចទី3គឺការប្រើប្រាស់ tool ផ្សេងៗក្នុងកម្មវិធី Microsoft Excel បាទបាទឥឡូវជាដំបូងយើងចូលមកចំណុចទី1បាទអញ្ចឹងចំណុចទី1ការប្រើប្រាស់ keyboard ដើម្បីធ្វើការសិលេចក្នុង Cell អញ្ចឹងអ្នកទាំងអស់គ្នាបានដឹងហើយយើងប្រើប្រាស់ការសិលេចនេះដោយយើងប្រើតែ keyboard ទេគឺយើងអត់ប្រើប្រាស់ mouse ទេបាទអញ្ចឹងដើម្បីសិលេចបានយើងប្រើនេះខាងក្រោមគឺមាន arrow key បាទនេះarrow key នឹងនេះលើក្រោមឆ្វេងស្ដាំនឹងមានន័យថាយើងចុច arrow key មកឆ្វេងគឺ cursor យើងនឹងរត់មកឆ្វេងយើងចុចទៅស្ដាំនឹងរត់មកស្ដាំចុចទៅលើនឹងរត់ទៅលើចុចទៅក្រោមរត់មកក្រោមបាទអូខេឥឡូវធ្វើឲ្យអ្នកនរគ្នាមើលបាទឥឡូវខ្ញុំចុច arrow key មកខាងឆ្វេងអញ្ចឹងយើងមើល cursor ឧទាហរណ៍ cursor យើងនៅនេះអញ្ចឹងកាលណាយើងចុចមកឃើញហើយឃើញវារត់មកក្រោមហើយឃើញវារត់ហើយនេះវារត់តាមឲ្យយើងប្រើតា arrow key នឹងឲ្យកន្លែងនេះគេហៅថា arrow key នេះចំណុចត្រង់នេះសញ្ញាព្រួយព្រួយហ្នឹងលើក្រោមឆ្វេងស្ដាំហ្នឹងមានន័យថាហ្នឹងគេហៅថា arrow key អញ្ចឹងអ្នកទាំងអស់គ្នាចំណាំបាទអូខេឥឡូវឧទាហរណ៍តែខ្ញុំចង់ select cell ណាឧទាហរណ៍ខ្ញុំ select អស់នេះខ្ញុំប្រើតែលើ keyboard តែខ្ញុំអត់ប្រើ mouse ទេបាទឥឡូវដើម្បី select បានខ្ញុំចុច shift និង arrow key ខាងស្ដាំបាទយើងចុចសញ្ញាព្រួយខាងស្ដាំនេះវានឹងធ្វើការ select បែបហ្នឹងខាងស្ដាំរបស់យើងហើយឥឡូវបើសិនជាយើងចង់ select វាចុះមកក្រោមអញ្ចឹងយើងចុច shift ដែរចុច arrow key ចុះមកក្រោមអាសញ្ញាព្រួយចុះហ្នឹងបាទអញ្ចឹងវានឹងធ្វើការ select ឲ្យយើងដូចគ្នាបាទអញ្ចឹងវាយើងអាចសិលេចដោយប្រើតែលើ keyboard ហ្នឹងគឺវាស្រួលម្យ៉ាងដែរបាទធ្វើការងារបានរហ័សទៀតបាទឥឡូវឧទាហរណ៍ខ្ញុំចង់បានសិលេចពី cell កន្លែង O6 ហ្នឹងមានន័យថាខ្ញុំសិលេចពីហ្នឹងរហូតដល់ cell ខាងដើមគេឥឡូវខ្ញុំចុច save មកខ្ញុំចុចសិលេចវាអញ្ចឹងមកហើយខ្ញុំធ្វើការចុចសិលេចវាចុះមកក្រោមទៅចុច save ទៅដែរចុចសញ្ញាព្រួយចុះបាទនេះគឺជាការសិលេចយើងចង់ដកសិលេចនេះគឺបានដូចគ្នាបាទឧទាហរណ៍យើងសិលេចអញ្ចឹងហើយយើងសិលេចចោះក្រោមហ្នឹងហើយយើងចង់ដកសិលេចវិញចុចសញ្ញាព្រួយឡើងលើវិញគឺវានឹងដកសិលេចឲ្យយើងហើយបាទអូខេចំណុចទី1មានតែប៉ុណ្្នឹងទេបាទពាក់ព័ន្ធជាមួយនឹងការសិលេចដោយប្រើ keyboard ចំនួនខ្មៅបាទអញ្ចឹងបើសិនអ្នកទាំងអស់គ្នាឆ្ងល់អាច comment សួរបាទនៅខាងក្រោមវីដេអូបាទឥឡូវយើងចូលមកចំណុចទី2តែម្ដងបាទឥឡូវយើងចូលមកចំណុចទី2គឺការប្រើប្រាស់ mouse ស្ដាំដោយប្រើ keyboard ចំនួនខ្មៅបាទអញ្ចឹងចំណុចនេះអ្នកទាំងអស់គ្នាឃើញយើងមើលនៅលើ keyboard វាមានសញ្ញារុកចែទុកនឹងមួយនៅខាងស្ដាំដៃបន្ទាប់ពី space វាទៅខាងក្រោម enter ហ្នឹងយើងមើលទៅគឺមានសញ្ញាមួយនឹងសញ្ញាមួយហ្នឹងមានន័យថាគឺយើងចុចនៅលើ keyboard ចុចទៅសញ្ញាមួយហ្នឹងទៅវាប្រើមុខងារសញ្ញាមួយហ្នឹងទៅវានឹងចេញ right click ឲ្យយើងមែនឥឡូវទៅខ្ញុំ right click អញ្ចឹងបើយើងមិនចង់ប្រើ mouse ទេយើងចុចទៅសញ្ញាមួយហ្នឹងទៅគឺវានឹងធ្វើការបើកមុខងារ right click ឲ្យយើងបានអ្នកគ្នាឧទាហរណ៍ថាឥឡូវខ្ញុំចុចឲ្យអ្នកទាំងអស់គ្នាមើលបាទអញ្ចឹងចុចអញ្ចឹងមកឃើញវាចេញ right click ហ៎អញ្ចឹងដល់ពេលយើងចុចអញ្ចឹងមកវានឹងចេញ right click ហើយមានន័យថាយើងចង់ right click ចង់អីអីផ្សេងផ្សេងគឺវានៅកន្លែងហ្នឹងបាទយើងចុចដល់សញ្ញាមួយហ្នឹងមកនេះសញ្ញានេះអ្នកទាំងអស់គ្នាបាទដើម្បីបង្ហាញនៅមុខងារ right click របស់យើង
ដោយប្រើនៅលើ keyboard ដោយមិនចាំបាច់ប្រើម៉ៅបាទឥឡូវចំណុចទី2ក៏ប្រចាំឲ្យដែរបើសិនអ្នកនរគ្នាស្គាល់អាច comment សួរនៅខាងក្រោមវីដេអូបានពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ម៉ៅស្ដាំដោយប្រើ keyboard ជំនួសម៉ៅបាទមានន័យថាកន្លែងហ្នឹងគឺយើងអត់ប្រើ right click ទេគឺយើងប្រើតែចុចនៅលើ keyboard ចុចអាសញ្ញាមួយនេះមកគឺវានឹងបង្ហាញធូលមុខងារ right click ឲ្យយើងតែម្ដងបាទឥឡូវយើងចូលមកចំណុចទី3បាទបាទចំណុចទី3ការប្រើប្រាស់ tool ផ្សេងផ្សេងនៅក្នុង Excel ដោយប្រើនៅលើ keyboard បាទមានន័យថាយើងចង់ប្រើនេះចង់ប្រើ insert ចង់ប្រើមុខងារផ្សេងផ្សេងហ្នឹងគឺយើងមិនបាច់មិនចាំបាច់ប្រើយើងចុចម៉ៅអញ្ចឹងទេមានន័យថាយើងអាចប្រើនៅលើ keyboard ក៏យើងអាចចូលទៅប្រើមុខងារផ្សេងផ្សេងនឹងបានដែរឧទាហរណ៍កន្លែងនេះឧទាហរណ៍កាលណៃយើងស្ទាត់ជំនាញជាមួយនឹងសតខាត់ទាំងអស់ហ្នឹងគឺយើងអាចធ្វើការតាមរយៈការប្រើសតខាត់ហ្នឹងគឺវាលឿនបាទអញ្ចឹងឧទាហរណ៍ណាទាំងអស់គ្នាបើសិនជាយើងចង់ប្រើtool ផ្សេងផ្សេងនៅលើកម្មវិធី Excel ដែលមិនចាំបាច់ប្រើម៉ៅហ្នឹងយើងប្រើនៅលើ keyboard ហ្នឹងយើងប្រើយ៉ាងម៉េចបាទឥឡូវសូមបង្ហាញមួយទៀតនេះគឺជា key L បាទមានន័យថានៅពេលដែលយើងចុច key L ហ្នឹងទៅវានឹងចេញនេះចេញអក្សរនៅតាមមុខងារមួយមួយផ្សេងផ្សេងគ្នានេះទាំងអស់គ្នាឃើញទេនេះវាមានលេខ1លេខ2លេខ3F H N P អីចឹងទៅអញ្ចឹងសញ្ញាទាំងអស់ហ្នឹងមានន័យថាបើសិនជាអូថោយើងចុចចង់ចូលកន្លែងនេះកន្លែងនេះគឺជាកន្លែង print preview and print បាទអញ្ចឹងកន្លែងនេះគឺជាកន្លែង save កន្លែងនេះគឺជាកន្លែងត្រឡប់ក្រោយ undo clear អីចឹងទៅអញ្ចឹងអូថោខ្ញុំចង់ចូលទៅ print preview and print អញ្ចឹងខ្ញុំប្រើនៅលើ keyboard ខ្ញុំប្រើម៉ៅឯងអញ្ចឹងខ្ញុំចុចសញ្ញានេះចុច key L មួយមកយើងចុចតែ key L មកវានឹងលោតអក្សរឲ្យយើងឥឡូវថតឲ្យខ្ញុំចុចឲ្យអ្នកទាំងអស់គ្នាមើលកណ្ដាលខ្ញុំចុចអញ្ចឹងវានឹងចេញលោតអក្សរថតយើងចង់ចូល print preview and print អញ្ចឹងចុចលេខ4មកឃើញនឹងគេដាក់លេខ4ហ្នឹងអញ្ចឹងចុចលេខ4មកវានឹងចូលមកកន្លែង print preview and print ឲ្យយើងតែម្ដងបាទអញ្ចឹងអ្នកទាំងអស់គ្នាកន្លែងនេះអត់មានអីបាទទេងាយងាយទេបាទហើយមួយទៀតបើសិនជាយើងចង់ចូលទៅប្រើមុខងារផ្សេងផ្សេងឧទាហរណ៍ថាឥឡូវខ្ញុំចង់ចូលទៅpay layout ចូល pay layout នឹងចូលទៅកន្លែងណា pay layout យើងមើលនេះអក្សរ p នេះបាទ p អក្សរ p នេះគឺតំណាងឲ្យ pay layout អក្សរ n នេះគឺតំណាងឲ្យ insert អក្សរ a នេះគឺតំណាងឲ្យ home ហើយអក្សរ f នេះគឺតំណាងឲ្យ file បាទមាន tab មួយមួយហ្នឹងហើយអក្សរ m នេះមានន័យថាតំណាងឲ្យ formula បាទ a នេះគឺតំណាងឲ្យ ribbon tab data អញ្ចឹងទៅយើទៅយើងអាចមើលចំណាំតាមហ្នឹងហើយយើងអាចចូលបានឧទាហរណ៍ឥឡូវខ្ញុំចង់ចូលទៅ page layout page layout អញ្ចឹងខ្ញុំចុចអក្សរ p មកគាត់ចុចអក្សរ p គឺវានឹងលោតឲ្យចូល page layout តែម្ដងបាទនៅពេលដែលយើងចុចចូល page layout ហើយយើងចង់ប្រើមុខងារផ្សេងផ្សេងទៀតពាក់ព័ន្ធជាមួយនឹង margin margin គឺអក្សរ m តើតន់ជាមួយនឹង orientation គឺអក្សរ o ឥឡូវខ្ញុំចូល margin margin ចុចអក្សរ m មកនៅលើ keyboard បាទចុចអញ្ចឹងវានឹងចេញបែបនេះហើយបើសិនជាយើងចង់ចូលកន្លែង custom ចុចអក្សរ a មកវានឹងចេញ custom ឲ្យយើងតែម្ដងបាទអញ្ចឹងវាអត់មានអីពិបាកទេបាទហើយបើសិនជាយើងចង់ចូលទៅនេះចង់ចូលទៅកន្លែង top ហ្នឹងយើងចុច tab ចុច tab នៅលើ keyboard មកវានឹងចូលឲ្យយើងហើយបាទនេះណាដែលមិនចាំបាច់ប្រើម៉ៅគឺយើងអាចប្រើបានទាំងអស់បាទណាអូខេឥឡូវចូលឲ្យខ្ញុំចង់ត្រឡប់ក្រោយវិញចង់ cancel វិញចុច tab រហូតដល់កន្លែង cancel មកចុច enter មកគឺវានឹង cancel ហើយបាទចាំពាក់ព័ន្ធជាមួយនឹងមុខងារផ្សេងផ្សេងគឺយើងអាចប្រើនៅលើ keyboard បានដែលមិនចាំបាច់ប្រើម៉ៅបានបាទអូថោកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាមានបញ្ហាជាមួយនឹងម៉ៅឬក៏អីចឹងទៅយើងអាចប្រើ keyboard ចំនួនបាននៅក្នុងការប្រើមុខងារផ្សេងផ្សេងនៅក្នុងកម្មវិធី Microsoft Excel បាទហើយមួយទៀតបើសិនអ្នកទាំងអស់គ្នាស្ទាត់ដែរជាមួយនឹង shortcut ទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាអាចប្រើនៅលើ shortcut ហ្នឹងគឺវាជួយឲ្យការងាររបស់យើងកាន់តែមានភាពលឿនជាងមុនបាទ
ចឹងនៅក្នុងវីដេអូហ្នឹងអត់មានអីទេមានតែប៉ុណ្ណឹងទេហើយសង្ឃឹមថាអ្នកនរគ្នាយល់ពីអ្វីដែលខ្ញុំចង់បង្ហាញបាទចាំបើសិនអ្នកទាំងអស់គ្នាអត់ទាន់កន្លែងណាអាចខមមិនសួរនៅខាងក្រោមវីដេអូបានខ្ញុំនឹងព្យាយាមឆ្លើយរាល់សំណួរអ្នកទាំងអស់គ្នាដែលបានសួរតាក់ទងជាមួយនឹងកម្មវិធី Microsoft Excel ឬក៏កម្មវិធី Adobe Photoshop បាទជាចុងក្រោយនេះអ្នកទាំងអស់គ្នាក៏កុំភ្លេចជួយ Subscribe ម្នាក់មួយផងបើសិនអ្នកទាំងអស់គ្នាមិនទាន់បាន Subscribe ហើយកុំភ្លេចចុច Like និងខមមិននៅខាងក្រោមវីដេអូផងបាទដើម្បីទទួលបាននៅវីដេអូថ្មីៗជាច្រើនទៀតពាក់ព័ន្ធជាមួយនឹងកម្មវិធី Microsoft Excel និងកម្មវិធី Adobe Photoshop វីដេអូមានរៀនផ្សេងៗទៀតពាក់ព័ន្ធជាមួយនឹងការរៀនកុំព្យូទ័រនិងបច្ចេកវិទ្យាផ្សេងៗបាទអញ្ចឹងជាចុងក្រោយពីខ្ញុំបាទមេហ៊ាន Technical សូមអរគុណសូមជម្រាបលាបាទកុំភ្លេចជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណបាយបាយ